ថ្ងៃនេះក្រុមការងារនៅទឹកដីបរសែតគាត់ធ្វើការងារបានល្អគឺគាត់បំពេញភារកិច្ចធំធ្វើឲ្យមេដូចជារូបខ្ញុំនេះទទួលផលទទួលផ្លែផ្កាអញ្ចឹងបងប្អូននេះទៀតនឹងដឹងហើយនឹងយល់ហើយថាខ្ញុំនិយាយបែបនេះវាមានមូលហេតុអីអញ្ចឹងមកមើលអាคลิกនេះសិនមកអាคลิกនេះបើកសោប៉ុន្តែគ្មានភ្លើងទៅលើកុងទ័រទេប៉ុន្តែម៉ូតូនេះគឺដេកឆេះណាបងប្អូនហើយបងប្អូនមានឆ្ងល់ហត់ម៉ូតូអត់មានភ្លើងកុងទ័រមានភ្លើងអីសោះហេតុអីក៏ដេកឆេះអញ្ចឹងទីទៀតខ្ញុំនឹងប្រាប់បងប្អូនឲ្យអស់តែម្ដងទៅជាពិសេសនោះបងប្អូនជាងយើងហ្នឹងហើយបងប្អូនជាងម៉ូតូយើងក៏មិនវ៉ាតមើលរឿងជប៉ុនពេកមើលជាងដំធ្វើម៉ូតូមកគេលូបានចំណេះជំនាញខ្លះទុកអនុវត្តនៅផ្ទះខ្លួនឯងផ្ទាល់ហ្មងទៅអញ្ចឹងបងប្អូនឃើញហើយថាម៉ូតូនេះឆេះធម្មតាទេគ្រាន់អត់ភ្លើងទៅលើកុងទ័រតែប៉ុណ្ណោះអញ្ចឹងខ្ញុំមកប្រាប់បងប្អូនតែម្ដងទៅឡៃសាំតប៉ែច្រើនពេកម៉ូតូនេះគឺដាច់បស៊ីបលេខ10ដាច់បស៊ីបបជាទៅភ្លើងមុខមានណាបងប្អូនខ្ញុំដាក់បស៊ីបដាច់ដាក់បស៊ីបដាច់ដាក់អស់ឡើង2ឡើង3ហ្នឹងហើយសួរជាងដំអីតែហេតុអីបានជាដាក់បស៊ីបទៅវាឆាប់ដាច់ម៉េះជាងដំជាងដំឲ្យប្រាប់គេឲ្យចំចំមកឡៃអូកាឡាវែឆ្ងាយម៉េះអញ្ចឹងក៏បានប្រាប់ខ្ញុំនិយាយរឿងមួយសិនគឺនិយាយរឿងពិតមានបងប្រុសម្នាក់ម៉ូតូគាត់បានដាច់បស៊ីបអញ្ចឹងដែរហើយគាត់នឹងគឺជាជាងទូរស័ព្ទគាត់ក៏ដឹងខ្លះខ្លះអាពីចំណុចអស់ហ្នឹងហើយក៏ដោះទៅឃើញបស៊ីបដាច់ហើយផ្ទះគាត់ជាងទូរស័ព្ទហ្នឹងមានបស៊ីបមកពីណាគាត់មិនយកលួសរុំមានណារុំជីតែ1ម៉ោងឆេះមាញ់ម៉ូតូហើយយលំអឺប្រាប់ត្រង់ហ្មងចុះបងប្អូនយើងខ្លះចឹងដែរតែមិនថាជាងទូរស័ព្ទទេចូលចិត្តណាស់យកខ្សែភ្លើងញុកក្នុងប្រអប់ពុយស៊ីបញុកជើងពុយស៊ីបហ្នឹងប្រយ័ត្នជួបដូចបងប្រុសខាងលើហ្នឹងអញ្ចឹងអញ្ចឹងទេបើបានមើលវីដេអូហ្នឹងហើយជប់ធ្វើអញ្ចឹងទៀតទៅបងប្អូនកុំឲ្យតមានបញ្ហាកើតឡើងហើយទៅមកដឹងឲ្យស្ដាយក្រោយនោះអញ្ចឹងមកនិយាយពីសាច់រឿងនេះវិញម្ដងខ្ញុំបានឲ្យក្រុមការងារខ្ញុំនៅកាន់ខាងបរសែគឺឲ្យគាត់ចេញប្រតិបត្តិការកាត់ខ្សែភ្លើងតាមម៉ូតូទាំងអស់គឺកាត់តែខ្សែណាដែលអត់សំខាន់នៅបានហើយកុំកាត់ខ្សែណាដែលមានបញ្ហាទៅដល់ម្ចាស់គេធ្ងន់ធ្ងរពេកអញ្ចឹងខ្ញុំនៅតែមិនទាន់រកឃើញកន្លែងដែលមានបញ្ហាទេគ្រាន់តែឃើញស្នាមវាកាត់បន្តិចបន្តិចទេគឺកាត់តែស្រោមវាខែវក្រៅទេហើយខ្ញុំឆ្លៀតទេទៅសួរវាសិនថាកូនចៅឯងកាត់កន្លែងណាមិនក៏រកឲ្យឃើញអញ្ចឹងដោះអាវមុខតិចតិចអស់នៅរកមិនឃើញទៀតហើយខ្ញុំក៏វាមិនអស់ចិត្តទេខ្ញុំសាក់ដកបស៊ីភាសាថ្មីទៀតដាក់ទៅដាច់ដាក់ទៅដាច់ដាច់អស់ឡើង2 3ទៀតហើយហ្នឹងសរុបទៅបងប្អូនបស៊ីវាដាច់អស់3 4 5ហើយហ្នឹងអញ្ចឹងខ្ញុំមកទេសួរកូនចៅខ្ញុំបន្តទៀតវាក៏បានឆ្លើយថាវាកាត់នៅក្រោយឃ្លុបកែបអាក្រោយដោះអស់ទៅឃើញហើយអីចុះអាកូនចៅឯងកាត់តែកន្លែងមុខមុខស្រួលដោះស្រួលធ្វើទៅវិថីដោះអាក្រោយពិបាកដោះណាអាคลิกមិនស្រួលដោះណាអាវវាពិបាកដោះសឹងអីហ្នឹងដោះអាមុខមកចេញឥឡូវដោះអាក្រោយទៀតមែនបងប្អូនណាយវាកាត់នៅក្រោយមែនឃើញអត់អញ្ចឹងមកដាក់បស៊ីដាច់ដាក់បស៊ីដាច់តំណាងឯងខ្ញុំអត់ចេះកៅដូចគេបើហ៊ានតែកៅខ្សែភ្លើងដូចគេវិញម៉ូតូនឹងឆេះហុយចលុំតែម្ដងអញ្ចឹងម៉ូតូនេះនៅរហូតបសែដល់បងប្អូនគឺគាត់មកធ្វើដល់ផ្ទះជាងដំជាងដំនៅស្រុកកងពិសីតែក៏កូនចៅជាងដំបរីពេញស្រុកខ្មែរនឹងទាំងអស់គឺខ្ញុំបរីដាក់គ្រប់ផ្ទះតែម្ដងផ្ទះណាក៏មានកូនចៅខ្ញុំដែរផ្ទះណាក៏មានកូនចៅក្នុងដែរអញ្ចឹងទេឲ្យតែបងប្អូនយើងអត់សូវជិះម៉ូតូទុកចោលចាប់ពី4 5ថ្ងៃមួយអាទិត្យ10ថ្ងៃឡើងដឹងថាមានបញ្ហាអញ្ចឹងហើយអញ្ចឹងម៉ូតូនេះខ្ញុំបានតរួចរាល់ហើយគឺវាមានភ្លើងដំណើរការធម្មតាឡើងវិញហើយហើយពិស៊ីបក៏លែងដាច់ដែរអញ្ចឹងទេថ្ងៃនេះជាងដំបានលុយទៀតហើយជាងដំបានលុយដាក់អាជាក់ជាក់ល្ងាចនឹងទៀតហើយតែគាត់បានច្រើនទេបានអាតិចតួចទេព្រោះអាម៉ូតូនេះយើងយកឈ្នួលអត់មានដូរគ្រឿងអីទាំងអស់អញ្ចឹងបងប្អូនដែលចង់យកម៉ូតូមកធ្វើអាចយកមកធ្វើបានតែយកមកធ្វើខុសថ្ងៃសៅរ៍អាទិត្យមកបើសិនជាយកមកចំថ្ងៃសៅរ៍អាទិត្យបងអាបងប្អូននឹងចាំយូរហើយចាំតដាច់បាយដាច់ទឹកហ្នឹងតែមកខុសពីសៅរ៍អាទិត្យខ្ញុំជឿថាធ្វើលឿនព្រោះថាការងារមិនសូវមានច្រើនទេអញ្ចឹងឲ្យបងប្អូនមកខុសសៅរ៍អាទិត្យមកចាញ់ខ្ញុំធ្វើឲ្យមកអេហ្មងអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងបងប្អូនអរគុណសូមជម្រាបលា។